ថ្លៃ មើលប៉ុណ្ណឹងបានហើយស្អីស្អាតគេឲ្យមើលបានតែផ្លែផ្លែទេហ្នឹងឥឡូវមកចូលសាច់រឿងយើងវិញណាហ្នឹងហើយជម្រាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះផងដែរខ្ញុំចង់មកណែនាំពី app មួយគឺថា app ហ្នឹងងាយស្រួលសម្រាប់បងបងដែលពួកគាត់ធ្វើស្រែចម្ការខ្លាំងមែនតើគឺ Kubota app ហ្នឹងហើយសម្រាប់ Kubota app នេះផងដែរគឺអាច download បានតែប្រភេទទូរស័ព្ទ Android តែប៉ុណ្ណោះអញ្ចឹងតោះទៅស្ដាប់ការណែនាំជាមួយនេះខ្ញុំទាំងអស់គ្នា OK អ្នកទាំងអស់គ្នាសម្រាប់នេះដែរគឺជា home page របស់ Kubota app ចង់ដឹងពីព័ត៌មានរបស់ Kubota app បងបងអាចចុចទៅលើពាក្យមើលបន្ថែមបន្ទាប់មកបងបងនឹងឃើញព័ត៌មានជាច្រើននៅខាងក្នុងហ្នឹងបងបងអាចមើលពីអ្នកឈ្នះរង្វាន់អាចមើលពីសកម្មភាពផ្សេងៗរបស់ Kubota ក៏ដូចជាកសិកម្មចំណេះដឹងទូទៅនិងចំណេះដឹងផលិតផលផងដែរហើយសម្រាប់មុខងារបន្ទាប់ផងដែរសូមចុចទៅលើពាក្យថាការកក់សេវាកម្មបន្ទាប់មកយើងចុចទៅលើពាក្យ create booking ហើយបងបងអាចជ្រើសរើសទៅលើផលិតផលដែលបងបងពេញចិត្តដែលបងបងចង់កក់ក៏ដូចជាភ្នាក់ងារចែកចាយដែលបងបងធ្វើការកក់ផលិតផលផងដែរហើយសម្រាប់មុខងារមួយនេះគឺថាងាយស្រួលខ្លាំងមែនតើសម្រាប់បងបងដែលធ្វើស្រែចម្ការអញ្ចឹងបងបងកុំភ្លេច download Kubota app ទាំងអស់គ្នាណាbye bye.